បាទឥឡូវចូលដល់ព័ត៌មានតែម្ដងគឺក្រសួងធនធានទឹកជួនដំណឹងពីស្ថានភាពអាកាសធាតុនៅកម្ពុជាចាប់ពីថ្ងៃទី9ដល់ថ្ងៃទី15ខែកុម្ភៈអាចមានភ្លៀងផ្គរខ្នងកម្រិតពិខ្សោយទៅច្រើនបាទពិខ្សោយទៅច្រើនបាទមាននៃពីពិខ្សោយមកខ្លាំងអញ្ចឹងណាបាទភ្នំពេញក្រសួងធនធានទឹកនិងឧតុនិយមបានជួនដំណឹងថា ចាប់ពីថ្ងៃទី9ដល់ថ្ងៃទី15ខែកុម្ភៈបណ្ដាខេត្តមួយចំនួនក្នុងតំបន់វាលទំនាបកណ្ដាលនិងតំបន់ជួរភ្នំក្រវាញនឹងមានភ្លៀងធ្លាក់ពីតិចទៅច្រើនខណៈនៅតំបន់មាត់សមុទ្រអាកាសធាតុមានលក្ខណៈល្អប្រសើរជាងតំបន់內ក្នុងប្រទេសកម្ពុជាបើយោងតាមសេចក្តីជូនដំណឹងក្នុងអំឡុងពេលនេះចរឡើងសំពីតទាប ព <laughs> ីប្រទេសឥណ្ឌូនេស៊ីនឹងបង្កើតអធិពលពីខោយទៅមកជុំមកលើប្រទេសកម្ពុជាคณะអធិពលនៃតម្រងសម្ពីតខ្ពស់ពីប្រទេសចិននៅមិនតន់អត់នៅមិនតន់អស់អធិពលនៅឡើយតាមការពិនិត្យអង្កេតអធិពលទាំងពីរនេះអាចបង្កើតបានជាចំណុចប្រសពនៃធៀបក្រៅ នឹងធៀបត្រជាដែលបណ្ដាលឲ្យមានភ្លៀងធ្លាក់ដោយអនលើឯតាមស្ថានភាពខាងលើក្រមមន្ត្រីជំនាញផ្នែកអូតូនីយមនៃกระทรวงធនធានទឹកព្យាករថាបណ្ដារាជធានីខេត្តនៅតំបន់វាទំនាបកណ្ដាលតំបន់ជួភ្នំក្រវ៉ាយនិងតំបន់មាត់សមុទ្រនឹងមានភ្លៀងធ្លាក់ដោយអនលើក្នុងកម្រិតតិចតរច្រើនគណៈបណ្ដាខេត្តជាប់ជួភ្នំដងរែក នឹងគពងនឹងគពងរៀបអេសាននឹងមានភ្លៀងធ្លាក់ដោយអន្លើក្នុងកម្រិតពីមជ្ឈមពីតិចទៅមជ្ឈមបាទតាមរយៈការព្យាករនេះមន្ត្រីជំនាញផ្នែកអូតូនីយមក៏បានបញ្ជាក់អំពីស្ថានភាពអាកាសធាតុផងដែរថាក្នុងអំឡុងពេលបੰដានៅក្នុងនៅសមតោសក្នុងអំឡុងពេលនេះបੰដារាជធានីខេត្ត ក្នុងតំបន់វាលទំនាបកណ្ដាលជួរភ្នំក្រវាញដងរែកនិងខ្ពង់រាបអេសានមានសីតុណ្ហភាពអបបរមា23ទៅ26អង្សានិងសីតុណ្ហភាពអបអតិបរមា233ទៅ36អង្សាចំណែកបណ្ដាខេត្តជាប់មាត់សមុទ្រមានសីតុណ្ហភាពអប អបបរមាមានពី22ទៅ25អង្សានិងសីតុណ្ហភាពអតិបរមាមានពី27ទៅ30អង្សា C គឺមានភាពរលជាងបណ្ដាខេតក្នុងតំបន់វាលទំនាបតំបន់ភ្នំនិងតំបន់កំពងរៀបបាទអឡូឡូស្រីនៅនាងកញ្ញាឃើញហើយចាប់ពីថ្ងៃទី9ដល់ថ្ងៃទី15កុម្ភៈនេះនឹងមានបាទនឹងមាន អ uh, ឺម bon ានភ្លៀងកោបាទពីមជ្ឈមពីខោយទៅច្រើនបាទអញ្ចឹងសូមបងប្អូនប្រយ័ត្នប្រយែងបាទឲ្យមែនតែន Provida ទឹក Spring សុខភាពមានប្រព័ន្ធពីទឹកផុសជួភ្នំកម្ពូតសារធាតុស្ដីពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉េវឆ្លាតពីសហរដ្ឋអាមេរិក